ខ្ញុំបានរាសនស្វាគមន៍លោកអ្នកមកកានព័ត៌មានជីវិតកំសាន្តបាទប្រិមត្តរទេសអ្នកជនយើងផ្ដើមព័ត៌មានជាដំបូងនៅក្នុងថ្ងៃនេះដោយចាប់អារម្មណ៍ទៅលើតារាចម្រៀងដ៏ស្រស់សុភាគឺកញ្ញារ៉ាប៊ីធ្លាប់តែឃើញបទចម្រៀងញាក់កន្ត្រាក់អារម្មណ៍របស់កញ្ញារ៉ាប៊ីផ្ទុះខ្លាំងនៅលើទីផ្សារប៉ុន្តែគ្រប់គ្នាមិនធ្លាប់បានដឹងនោះទេថាតើតារាចម្រៀងតូចច្រឡឹងសម្បូរក្បាច់រាំយ៉ាងរស់រវើករូបនេះជួបនៅផលលំបាកជាច្រើនពីក្រោយការផលិតបទចម្រៀងយ៉ាងណានោះតារាចម្រៀងរូបស្រស់រ៉ាប៊ីដែលមានឈ្មោះពិតថាផានវិរតីកាន់តែមានប្រជាប្រិយភាពនៅក្នុងរង្វង់សិល្បៈខ្មែរក្រោយបទចម្រៀងញាក់កន្ត្រាក់អារម្មណ៍ជាច្រើនបទរបស់នាងផ្ទុះការគាំទ្រពីមហាជនតួយ៉ាងដូចជាបទមន់ស្រែដង្កូវវឹកវឹកខ្មៅស្រារំនិងថ្មីថ្មីនាងបានច្រៀងរួមគ្នាជាមួយពូឃ្លាំងគឺបទរំរង្គើដែលធ្វើឲ្យប្រជាប្រិយភាពផ្ទុះឡើងកាន់តែខ្លាំងស្ទើរមិនគួរឲ្យជឿយ៉ាងណាមិញទម្រាំតែអាចផលិតនៅបទចម្រៀងញាក់កន្ត្រាក់អារម្មណ៍ថ្មីមួយមកកំដរអារម្មណ៍អ្នកគាំទ្ររ៉ាប៊ីត្រូវប្រឈមនឹងបញ្ហាជាច្រើនបបាក់នឹងរសារទី1បទចម្រៀងចាញ់ទៅល្បីវាមានត្រូវមានរសជាតិវិឆរទាំងភ្លេងព្រោះប្រូត្រូវចំណងជើងតាក់ទាញក្បាច់រាំល្អអញ្ចឹងវាមានច្រើន4ហ្នឹងអញ្ចឹងយើងធ្វើត្រូវយើងទៅបានការគ្រប់គ្រងយើងធ្វើខុសយើងច្នៃលុយចោលយើងធ្វើទៅវាមានការគ្រប់គ្រងខ្លាំងហើយក៏មានអ្នកពេញចិត្តមិនពេញចិត្តនៅក្នុងហ្នឹងគឺមានដោយសារតែយើងមិនមែនជាប្រភេទបទចម្រៀងសំការអាណិតឬក៏ធម្មតាបទមនុស្សចេតនាគឺមានតែអាណិតអសូរមើលឲ្យមានតែអាណិតចូលចិត្តអាណិតស្រឡាញ់ប៉ុន្តែដោយសារសង្គមសម័យរបស់យើងក្លោដោមានន័យថាឥឡូវនេះគឺមើលការអ៊ីនធឺណិតចាំមើលក្បាច់រាំមើលអ៊ីនធឺណិតមើលអីនៅលើឆាកអញ្ចឹងខ្ញុំតម្រូវតាមសង្គមដល់ពេលតម្រូវតាមសង្គមវាមានប៉ះខ្លះចូលចិត្តខ្លះប៉ុន្តែសំខាន់ឥឡូវហ្នឹងគឺអ្នកដែលចូលចិត្តផ្នែកខាងហ្នឹងគឺច្រើនអញ្ចឹងខ្ញុំមានតែខំប្រឹងហើយខំប្រឹងទៀតអញ្ចឹងបើសិនរ៉ាប៊ីធ្វើទៅខុសត្រូវត្រង់ណាក៏សុំការអភ័យទោសហើយបើសិនជារិះគន់សុំឲ្យជួយជាស្ថាបនាជាទូទៅមិនថាការផលិតបទចម្រៀងញាក់កន្ត្រាក់ឬចម្រៀងបែបមនោសញ្ចេតនាស្នេហាអន្លង់អន្លូចការរិះគន់និងការពោលសរសើរតែងតែកើតឡើងជាអន្លើដូចគ្នាជាមួយនឹងចម្រៀងញាក់របស់រ៉ាប៊ីក៏ធ្លាប់រងការរិះគន់និងការសរសើរដូចគ្នាដែរប៉ុន្តែកញ្ញាចាត់ទុកថាការរិះគន់គឺជារឿងទូទៅនិងសាមញ្ញទៅហើយព្រោះយើងកំពុងរស់នៅក្នុងសម័យ Digital បើមិនចង់ឲ្យមានការរិះគន់ទាល់តែកុំប្រើ Social Media គ្រាន់តែកញ្ញាសូមឲ្យមហាជនធ្វើការរិះគន់ក្នុងន័យស្ថាបនាមិនមែនបែបជន់ទន្លិចបំបាក់ទឹកចិត្តអ្នកផលិតនោះទេចិត្តនិយាយពីដុំថ្មវិញកំរាស់ក្រាស់ខ្លាំងណាស់ធ្ងន់ហ្មងធ្ងន់ដោយសារតែពេលដែលយើងធ្វើយើងដឹងលទ្ធផលហើយយើងដឹងថាយ៉ាងម៉េចអស់ហើយខ្ញុំធ្វើអីរីថៃថែបខ្ញុំអីគឺខ្ញុំធ្វើបែបហ្នឹងហីដើម្បីឲ្យវាត្រូវជាមួយនឹង talent ដែលខ្ញុំមានចាអញ្ចឹងការរិះគន់តារាសម័យនេះខ្ញុំគិតថាមិនមែនតែតារាឯងបកគលអាចទៅជាសាធារណៈបកគលដែរតែដែលល្បីនៅក្នុងសង្គមទាំងអស់ត្រូវតែទទួលបាននៅការ comment ល្អមិនល្អគ្រប់គ្នាឲ្យតែបកគលនោះនៅជាបកគលសាធារណៈលុះត្រាតែយើងទៅនៅធ្វើនិយាយភាសានេះសោចលុះត្រាតែយើងនៅក្នុងព្រៃភ្នំមិនប្រើ Facebook មិនប្រើ TikTok មិនប្រើសង្គម social media បានយើងអត់ទទួលបាននៅការ comment ល្អឬអាក្រក់ម្ចាស់បទស្រារំលើកឡើងថានាងក៏ចាប់អារម្មណ៍ចង់ផលិតបទមនោសញ្ចេតនាដែរតែដោយសារតែបទបែបសោកសៅមិនជួយឲ្យប្រជាប្រិយភាពនាងឡើងលឿនដូចជាបទញាក់កន្ត្រាក់អារម្មណ៍នោះទេទើបកន្លងមកនាងមិននិយមច្រៀងបទមនោសញ្ចេតនាលើកឡើងពីការថតភាពយន្តវិញស្រីស្អាតសាច់សក់ខ្ចីរូបនេះមិនទទួលថតនោះឡើយបើទោះបីជាមានផលិតករតាមហៅជាច្រើនលើកច្រើនសារព្រោះថតភាពយន្តត្រូវរងកម្ដៅថ្ងៃហើយវាត្រូវការពេលវេលាថតច្រើនដែលធ្វើឲ្យកញ្ញាខាត់ពេលវេលាធ្វើការងារផ្សេងៗតាមដែលចាំបានកន្លងមករ៉ាប៊ីធ្លាប់សម្ដែងរឿងតែពីរប៉ុណ្ណោះគឺរឿងកំឡោះចាប់ហួយនិងកំឡោះក្តាមប្រៃកញ្ញាស្បៃជ្រក់ហើយមកទល់ពេលនេះនាងគ្មានស្នាដៃភាពយន្តថ្មីដើម្បីកំដរចំណីចក្ខុអ្នកគាំទ្រនោះទេ